បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងជម្រាបនឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube បាទគណៈពេលនេះផងដែរនៅវេលាត្រឡប់ទៅជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium News របស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាអណិតគាត់ណាស់បងជនពិការម្នាក់នេះប្រកាសលក់សត្វចិញ្ចឹមរបស់គាត់ត្រូវការថវិកាដោះស្រាយជីវភាពបាទបងប្អូនបងប្អូនប្រិយមិត្តអស់គ្នាសូមជួយចុច Share ម្នាក់មួយ Subscribe ពេជ្រជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះនៅពេលថ្មីថ្មីបងប្អូនសុំទោសបងប្អូនជនពិការម្នាក់គាត់ការបង្ហោះវីដេអូមួយអំពីការលក់សត្វចិញ្ចឹមដែលបានបង្ហាញឲ្យឃើញថាទោះបីជាគាត់ពិការរាងកាយមែនប៉ិតប៉ុន្តែគាត់មិនបានពិការចិត្តនឹងការតស៊ូរបស់គាត់ឡើយគាត់មិនបានបោះបង់ការតស៊ូនឹងក្តីស្រមៃរបស់គាត់តែពេលនេះពួកគាត់កំពុងតែត្រូវការថវិកាដោះស្រាយជីវភាពប្រចាំថ្ងៃរបស់គាត់គាត់ក៏បានសរសេរសារដែលមានអត្ថន័យដូចខាងក្រោមនេះថាសូមជួយទិញសត្វពីជនពិការម្នាក់នេះផងបងប្អូនប្អូនត្រូវការថវិកាដោះស្រាយជីវភាពណាស់សូមបងជួយសារការលក់សត្វរបស់ប្អូនផងបងប្អូនសូមថ្លែងអំណរគុណនៅទឹកចិត្តរបស់បងដែលបានជួយសារការលក់សត្វរបស់ប្អូនតម្លៃពិសេសតម្លៃកម្ររកបានពិសាពេញដោយរសជាតិធ្វើពូជកាន់តែប្រសើរពូជគីឡូយ៉ាក់សូមរស់រាន់មិនមែនចេះតែមានរហូតនោះទេមួយគូត្រឹមតែ$55មួយគូត្រឹមតែ$55សូមរស់រាន់មួយគូ$55មួយគូ$55មេបាពូជធំធំលំដាប់អស់ធំមេ75គីឡូឈ្មោលអស់ធំ75គីឡូលេខទូរស័ព្ទ097 3820 654បាទបងប្អូនប្រិមិត្តអស់គ្នាបាទគឺតាក់ទងជាមួយនឹងបងប្រុសដែលគាត់ពិការម្នាក់បានធ្វើការបង្ហោះវីដេអូបាទរូបភាពជាការលក់សត្វចិញ្ចឹមរបស់គាត់ដល់គាត់ដើម្បីយកថវិកាដោះស្រាយជីវភាពគ្រួសារបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលលុបខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា